វិស័យអប់រំកំពុងឈ្ពោះទៅមុខនឹងឆ្លើយតបយ៉ាងប្រសើរទៅនឹងតម្រូវការនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជានាពេលថ្មីៗនេះក៏ដូចជាពេលអនាគត រាជធានីភ្នំពេញថ្លែងក្នុងពិធីបើកសន្និបាត បូកសរុបលទ្ធផលការងារអប់រំយុវជននិងកីឡាឆ្នាំសិក្សា2022និងលើកទីដៅឆ្នាំសិក្សា2022-2023 ឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពលមនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានថ្លែងថាខ្ញុំពិតជារីករាយនិងមានមោទនភាពខ្ពស់ដោយបានកត់សម្គាល់ឃើញថាវិស័យអប់រំកំពុងឆ្ពោះទៅមុខ និងកំពុងឆ្លើយតបយ៉ាងប្រសើរទៅនឹងតម្រូវការនៃការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជានាពេលថ្មីៗនេះក៏ដូចជាពេលអនាគតផងដែរឯកឧត្តមបណ្ឌិតសភាចារបានគាំទ្រដល់គំនិតផ្ដួចផ្ដើមនៃការអប់រំតាមបែបឌីជីថល ដែលផ្ដល់សំខាន់លើបំណិនឌីជីថលដើម្បីពង្រឹងសមត្ថភាពផ្នែកអក្រកម្មឌីជីថលដល់សិស្សនិស្សិតនិងយុវជនក្នុងគោលបំណងទាញប្រយោជន៍ពីសេដ្ឋកិច្ចឌីជីថលនិងធ្វើឲ្យយុវជនជំនាន់ក្រោយមានលទ្ធភាពគ្រប់គ្រាន់ក្នុងការទាញប្រយោជន៍ពីបច្ចេកវិទ្យាថ្មីៗនិងទីផ្សារឌីជីថល ឯកឧត្តមបានចេញនូវអធិភាព 8 ចំណុចដើម្បីធ្វើបរិវត្តកម្មប្រព័ន្ធអប់រំកម្ពុជារួមមាន 1 ដំណើរការសាលារៀននិងការស្ដារឡើងវិញនៃការសិក្សានិងការបន្តការសិក្សារបស់សិស្ស 2 កំណែទម្រង់សាលារៀនដើម្បីអនុវត្តការគ្រប់គ្រងតាមសាលារៀនប្រកបដោយប្រសិទ្ធភាព 3 ពង្រឹងគុណភាពរបស់លោកគ្រូអ្នកគ្រូ 4 ការអប់រំឌីជីថល 5 ការអប់រំវិទ្យាសាស្ត្របច្ចេកវិទ្យាវិស្វកម្មនិងគណិតវិទ្យា 6 ការអភិវឌ្ឍជំនាញសតវត្សទី 21 សម្រាប់យុវជន 7 ការបង្កើតមជ្ឈមណ្ឌលឧត្តមភាពនៅកម្រិតឧត្តមសិក្សា 8 ការពង្រឹងសមត្ថភាពស្ថាប័ននិងការកសាងប្រព័ន្ធអប់រំ ក្នុងឱកាសនោះឯកឧត្តមបណ្ឌិតសភាចារហងជុនរិនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានលើកឡើងថាគោលបំណងសំខាន់នៃសន្និបាតអប់រំក្នុងឆ្នាំនេះគឺដើម្បីបូកសរុបលទ្ធផលកំណែទម្រង់វិស័យអប់រំក្នុងរយៈពេល 10 ឆ្នាំដែលបានបង្ហាញយ៉ាងប្រសិទ្ធពីវឌ្ឍនភាពនៃការពង្រីកវិសាលភាពសេវាអប់រំតាមរយៈការពង្រីកហេដ្ឋារចនាសម្ព័ន្ធកំណើនសិស្ស និស្សិតតាមភូមិសិក្សានឹងការសម្រេចចំណុចដៅរបស់សូចនាករសំខាន់ៗដោយបានពួតផ្ដុំធាតចូលដែលជាសមិទ្ធផលមហាសន្និបាតអប់រំថ្នាក់រាជធានីខេត្តវឌ្ឍនភាពនៃការអនុវត្តផែនការយុទ្ធសាស្ត្រវិសាអប់រំបានឆ្លើយតបទៅនឹងយុទ្ធសាស្ត្រចតកោណដំណាក់កាលទី 3 និងដំណាក់កាលទី 4របស់រាជរដ្ឋាភិបាលប្រកបដោយប្រសិទ្ធភាពខ្ពង់ខ្ពស់ គូជាទីមោទនភាពវឌ្ឍនភាពនៃការអនុវត្តផែនការយុទ្ធសាស្ត្រវិស័យអប់រំទាំងពីរដំណាក់កាលក៏ត្រូវបានឆ្លុះបញ្ចាំងតាមរយៈវឌ្ឍនភាពនៃការអនុវត្តវិធានការកំណែទម្រង់ 4 ដំណាក់កាលផងដែរកម្មវិធីថ្ងៃទី 1 នៃមហាសន្និបាតបូកសរុបលទ្ធផល ការងារអប់រំយុវជននិងកីឡាឆ្នាំសិក្សា 2021-2022 និងលើកទិសដៅនៅឆ្នាំសិក្សា 2022-2023 រួមមាន 1 សន្ទរកថាស្វាគមន៍ឯកឧត្តមបណ្ឌិតសភាចារហុងជុនរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡា 2 ចំណាប់អារម្មណ៍លោកវីលភៀរ ប្រធានក្រុមការងារវិស័យអប់រំ 3 សន្ទរកថាបាក់សន្តិបាត ឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពលមនីរតឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ 4 សន្ទរកថាស្ដីពីបរិវត្តកម្មនៃវិស័យអប់រំដោយឯកឧត្តមបណ្ឌិតសភាចារហុងជុនរុន
5របាយការណ៍បូកសរុបផលិតផលការងារអប់រំយុវជននិងកីឡារយៈពេល5ឆ្នាំដោយអេដាមបណ្ឌិតស្វាចារណាតប៉ុនរឿនរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡា6វេទិកាពិភាក្សាដោយអេដាមលោកជំទាវថ្នាក់ដឹកនាំក្រសួងសូមជម្រាបថាមហាសន្និបាតអប់រំនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី10 12ខែមេសាឆ្នាំ2022នៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដោយឡែកសម្រាប់ថ្ងៃទី2នឹងមានការធ្វើបទបង្ហាញលើប្រធានបទនានាជុំវិញវិស័យអប់រំសូមបន្តតាមដានការផ្សាយផ្ទាល់លើទំព័រ Facebook ផ្លូវការក្រសួងអប់រំយុវជននិងកីឡាដើម្បីទទួលបានព័ត៌មានទាក់ទងទៅនឹងសន្និបាតបូកសរុបលទ្ធផលការងារអប់រំយុវជននិងកីឡាឆ្នាំសិក្សា 2021-2022 និងលើកទិសដៅសម្រាប់ឆ្នាំសិក្សា 2022-2023 នេះតទៅសូមអរគុណ។